Lúc này nên chia tìm mấy trầy, lúc bay đào thần nạc đựng nòm. Mô hà chôn cầm bông vệ nháy, chốt em riêng sẽ liệt đo lờ cùng ra bông thay môn ai đồng hôn mà ní, lực lãng thả. Chà thả tớ ai đồng lực lãng bạp nà ai là dương tam đàm bồ rô mê lũng ất tiền ọc nịa. Các bị thay tị đập rộng bấy, khai mỹ nìa chân nàm bì bò mô phê bây cân lao tớ ní, nẹ chân này môn em riêng bàn tập tành khuôn cho môi nàng chốt hôn phá muôn. ឆ្នៃពាក់កណ្ដាលខ្លួនបញ្ចេញសាច់ទ្រង់នៅក្នុងកម្មវិធីកម្រាលព្រំក្រហមភ្លេងមីស៊ីកអវើពី2023ដែលជាហេតុធ្វើឲ្យមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមកំពុងបញ្ចេញយោបល់វិញ្ញាណទៅលើការស្លៀកពាក់មួយនេះជុំវិញនឹងរឿងនេះផងដែរនៅថ្ងៃទី20ខែមីនាឆ្នាំ2023អាយដាមហ៊ុនម៉ាណីបានបង្ហោះសារបង្ហាញទស្សនៈថា ខ្ញុំបានតាមដានយ៉ាងយកចិត្តទុកដាក់នៅការផ្លាស់ប្តូរយោបល់គ្នាក្នុងចំណោមសាធារណជនស្ដីពីការបង្ហាញខ្លួនរបស់លោកអែមរៀមក្នុងរូបភាពសម្លៀកបំពាក់ដោយឆ្នៃចេញពីហូលខ្មែរបែបពាក់កណ្ដាលខ្លួនក្នុងកម្មវិធី PN1 Play Music Award 2023 ខ្ញុំផ្ទាល់យល់ថាការបញ្ចេញទស្សនៈទាំងនោះពិតជាមានតម្លៃប៉ុន្តែយើងមិនគួរ ឲ្យមានការបញ្ចេញយោបល់ទាំងនោះខ្លាយជាទំនាស់ការរឹតបន្តឹងឬការបែកបាក់ណាមួយក្នុងសង្គមយើងឡើយក្នុងន័យនេះខ្ញុំសូមស្នើឲ្យសាធារណជនមេត្តាជៀសវាងនៅការខ្វែងយោបល់គ្នានេះដោយគួរត្រឡប់មកស្វែងយល់បន្ថែមពីចំហនិងភាពផ្សេងគ្នានៃគំនិត ជាមួយគ្នានេះខ្ញុំក៏សង្ឃឹមដែរថាអាជ្ញាធរមានសមត្ថកិច្ចនិងអ្នកពាក់ព័ន្ធទាំងអស់ជាពិសេស ក្រសួងសេនាធិការអ្នករៀបចំកម្មវិធីរួមទាំងបុគ្គលដែលជាកម្មវត្ថុផ្ទាល់និងសហការសម្រាប់សម្រួលលើកិច្ចការនេះដើម្បីរកចំណុចរួមដែលជាប្រយោជន៍សម្រាប់ជាតិយើងទាំងអស់គ្នាចាបន្តពីល្បីរឿងការស្លៀកពាក់របស់លោកអែមរៀមនេះគឺជាការលើកឡើងរបស់អាយដាមហ៊ុនម៉ាណី ចាតាប្រិមត្តទាំងអស់គ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអគុណច្រើនប្រិមត្តទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា